ណាសាធុសាធុទៀតដូចបានបង្ហាញគឺប្រមូលគាថាកណាយើងហៅថាមហានិយមទៅចោះណាមហានិយមមហារលួយហើយប្រមូលនេះអាចបញ្ចុះមាសណាក៏ដូចជាបញ្ចុះប្រេងកមួនអីចឹងទៅហើយតម្រាលោកបានដាក់ថាជាមួនខាងញីញីមួនញីណាណាហើយមួយទៀតគឺយើងណាអាចសូត្រសែបជាមួយនឹងបារីណាបារីណាជាមួយនឹងបារីចឹងទេអានេះគឺយើងប្រើខាងមហាលួយណាចឹងទេយើងប្រើការបានអាចធ្វើមហាសារកាលឹមថោងអីអាហ្នឹងគឺខ្ញុំកណាខ្ញុំនិយាយទៅគឺនៅតែប្រើប្រាស់នៅឡើយទេខាងរំអបខាងអីនេះគឺនៅតែប្រើប្រាស់នៅឡើយទេកណាហើយព្រោះបច្ចុប្បន្នយើងប្រើការច្រើនទៅលើខាងរំអបហ្នឹងហើយจะមានប្រយោជន៍ច្រើនគណៈក្រសួងមាសការក្រាមគុំចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមមិនថាទៅនៅខាងកម្ពុជាក្រោមគណៈកម្ពុជាលើនិងកម្ពុជាកណ្ដាលគណៈតាកតងជាមួយនឹងតម្រាយួនផ្សេងៗក៏គណៈប្រហែលថ្ងៃនេះតាំងពីមានវីដេអូចែកម្លែកទៅក៏មានលោកគ្រូនិងគ្រូនិងគុណចាស់លោកតាកតងមកច្រើនដែរណាហើយថាបាត់ណាវត្តមានមួយរយៈណាអញ្ចឹងទេក៏សូមអធិស្ឋានណាសូមអធិស្ឋានដោយសារតែមួយរយៈនេះបងប្អូនបានដឹងហើយថាណាយើងមានហៅថាបញ្ហាព្រំដែនអញ្ចឹងទេក៏ណាគឺលែជិបរវល់ជាមួយនឹងខាងរបស់កថាយួនទៅខាងព្រំដែនទៅក៏មិនសូវមានវីដេអូចេញអញ្ចឹងហើយនេះក៏ប្រហែលថ្ងៃហើយទេណាដែលបានណាបានមកចែកម្លែកបន្តទៀតតាក់ទងជាមួយនឹងកណាប្រមូលគាថាក៏ដូចជាអតហោរាណាហើយក៏សូមអធិស្ឋានផងដែរព្រោះថាកាលណាបើខាននិយាយយូរទៅពេលចូលមកនិយាយម្ដងវាដូចជារៀងគៀងណាមិនសូវក្បោះក្បាយទេទេណាណាយល់មិនសូវយល់អីក៏សូមអធិស្ឋានផងណានឹងសូមជម្រាបអញ្ចឹងទៅចុះណាហើយសម្រាប់ការសិក្សារៀនសូត្ររបស់យើងសម្រាប់ណាបងប្អូនដែលលោកមានឈ្នួលចម្បួរសង្វាគ្រូបាត់ជាអីនឹងក៏បីយើងរៀបខណ្ឌឬចូល4ទង្កល់ដើម្បីសិក្សារៀនសូត្រកណាបើលោកគ្រូអ្នកគ្រូនៅខ្ញុំកណាខ្ញុំសូមជម្រាបតាមបែបនេះខ្ញុំកណាខ្ញុំទេតាមបែបសៀមរាបនេះគឺកណាតំបន់ខ្ញុំកណាខ្ញុំក៏ចាត់ទុកថាបុរាណដែរអញ្ចឹងទេនៅលើអង្គណាចូលជ័យខាងអង្គច្រមនៅក្នុងចូល4ណាទេណាកណាធម្មតាយើងមានស្លឹកអំលូ4ដំបកទៀន4ណាទៀន4ទិសណាស្លា4ចម្រៀកណាខ្លះក៏ដាក់បរិយ4ណាហើយទៀនគោលមួយគូទៀនធំហើយមូលប្រាំង16រៀលស្មើនឹង1600រៀលយើងណាកណាអានោះគឺជាជុំ4តម្កល់កណាតែបើយើងសិក្សារៀនសូត្រខ្ញុំកណាខ្ញុំគឺថែមទៀនទូច21ដើមទៀតគឺដាក់នៅលើអង្គជោមនឹងឯងអានេះជាទំនៀមទម្លាប់នៃខាងខ្ញុំកណាខ្ញុំបែបគ្រូខ្ញុំនិងខាងគ្រូតាខ្ញុំរៀបចឹងឯងអញ្ចឹងទេបើណាខាងបងប្អូនក៏ដូចជាណាលោកគ្រូអ្នកគ្រូដែលលោកបែបផ្សេងនោះจะបែបផ្សេងតិចចុះតែក៏ដឹងថាជុំ4កណាបែបធម្មតានិងបែបសិក្សារៀនសូត្រផ្សេងគ្នាទេណាកណាផ្សេងគ្នា ហើយយក4នេះដូចគ្នាសោតធម្មតាយើងរៀនក្នុងស្រុកយើងរៀបបែបក្នុងស្រុកតែមួយមុខទេតែបើយើងរៀនព្រៃយើងរៀបបែបក្នុងស្រុកនៅក្នុងព្រៃផងនិងរៀបសធើព្រៃផងគេហៅសធើផ្នែកក្បីកណាហ្នឹងខ្ញុំកណាខ្ញុំដឹងអំពីគ្រូអស់ខ្ញុំកណាខ្ញុំទេហ្នឹងគឺឃើញគាត់ធ្វើទៅគឺយើងសួរនាំគាត់ទៅគាត់ក៏បានជម្រាបប្រាប់ដូច្នោះឯងហើយខ្ញុំកណាខ្ញុំក៏មកជម្រាបបន្តហ្នឹងក៏សូមកណាសូមបញ្ជាក់ថាអញ្ចឹងទៅចោះកណាហើយប្រមូលគេថាយើងត្រឡប់មកវិញកណាបែបនេះគឺយើងសូត្របញ្ចុះនេះលោកហៅថាសារិកាញីកណាមុននេះយើងអាចបញ្ចុះទៅលើស្លឹកមាសដូចជាសាក់បញ្ចុះទៅលើសារិកាចឹងទេបើអស់លោកណាឆ្លាក់លើកសាក់សារិកាក៏បីនឹងយកវិគាថៈនេះអមតែសារិកាខ្លះវាមានគូកណាខ្លះមានគូអញ្ចឹងយើងប្រើអមវាញីឈ្មោះរបស់វាអញ្ចឹងណាខ្ញុំសូមជម្រាបអញ្ចឹងទៅចុះកណានឹងសូមជម្រាបខ្លាចថាមិនបានប្រាប់ថាកណាមិនបានប្រាប់ថាមានញីមានឈ្មោះអញ្ចឹងទៅណាហ្នឹងគឺសូមជម្រាបឲ្យណាកុំថាមិនបានជម្រាបប្រាប់សូមជម្រាបអញ្ចឹងកណាមួយទៀតណាសូមអធិស្ឋានកណាតាក់ទងជាមួយនឹងនិស័យណានិស័យក្នុងការសិក្សាណានិស័យក្នុងការសិក្សាគឺវាទៅតាមនិស័យខ្លះលោកជាប់និស័យឈ្នួចំបួអរិយជាប់គ្រូបាត់ជាយសនំសង្វាគង់សនំឬមួយឈ្នួគូសន្តោះណាឬមួយក៏និស័យខ្លួនឯងនេះជាគ្រូផងអតីតឬបច្ចុប្បន្ននេះជាគ្រូផងបានបួសរៀនអញ្ចឹងទៅក៏មាននិស័យបែបនោះទៀតមកក្នុងការសិក្សារបស់និស័យហ្នឹងគឺកាន់តែកើនឡើងអានេះសូមជម្រាបថាអញ្ចឹងទៅចុះកណាសមនឹងយើងកាន់បានរក្សាសិលល្អផងអាហ្នឹងគឺវាឡើងតាមនោះតែបើយើងមិនបដិបត្តិល្អទេអានោះវាជានិស័យទៅតាមនោះទៀតទេណាសូមជម្រាបអញ្ចឹងទៅចុះកណាមិនមែនបង្អាក់បង្រួញបង្រាណាយ៉ាងណាទេក៏ប៉ុន្តែជាក់ស្ដែងគឺបែបនោះណាបែបនោះឯងទេគឺធម្មតាបើសិនតែយើងបដិបត្តិបានល្អណាបដិបត្តិបានល្អណាណាបើសិនតែយើងបដិបត្តិបានល្អណាបដិបត្តិបានល្អគឺអញ្ចឹងណាហើយមួយទៀតអ្នកខ្លះកណាមាននិស័យត្រឹមគ្រូឈ្នួណាគ្រូឈ្នួចំបួគ្រូឈ្នួចំបួកណាគ្រូឈ្នួចំបួសន្តោះតែតាំងខ្លួនទៅជាធំលើសនោះអានោះក៏មិនអាចទៅរួចដែរអានោះសូមជម្រាបកណាសូមជម្រាប នឹងហើយទៀតពិតប្រាកដណាស់ណាពិតប្រាកដណាស់សម្រាប់ការសិក្សាបែបនេះទី1ទី2កណាគឺសម្រាប់ភ្ជុំ4ទៅលើផ្នែកមួនមហានិយមមហារលួយនេះលោកហៅថាការសិក្សាទាក់ទងនៅខាងគេចូលចិត្តអាណិតស្រឡាញ់គេយើងក៏មានហៅថាស្នេហ៍ព្រីស្នេហ៍អីទេណាទេណានេះគេហៅថាមហានិយមក្នុងចូល4គឺយើងត្រូវតម្កល់ក្រាមានទាំងក្រាស់ស្និទ្ធសក់ណា ម្សៅក្រែមទឹកអប់កញ្ចក់តាមបែបយើងហៅថាមនុស្សស្រីចូលចិត្តអញ្ចឹងតែបែបនោះគឺយើងរៀបមួយឈុតទៀតរៀបមួយឈុតតែយើងដាក់ក្នុងជុំ4ហ្នឹងឯងឧទាហរណ៍ថាមួយថងណាមួយថងអីឬមួយក៏បាក់មកពៀនអីតែនៅក្នុងជុំ4ជាមួយគ្នានឹងសូមជម្រាបនឹងគេហៅថាមួនចាមួនបញ្ចុះនិងមួនស្នេហ៍ណាតែគេថានេះមិនមែនជាស្នេហ៍ព្រាយទេសូមបងប្អូនកុំច្រឡំអញ្ចឹងណាទៀតណាសូមជម្រាបអញ្ចឹងណាទាំងទេក៏ត្រឡប់មកប្រគាថាយើងវិញគឺយើងណាតាំងនមោតស្សៈ3ចប់ទៅគឺយើងចាត់សូត្រថាកណាឧមៈសារិការោពេយ៉ាងទេមិមិកណាហ្នឹងគឺយើងបញ្ចុះកណាបើយើងបញ្ចុះប្រេងបញ្ចុះអីយើងអាចប្រើនឹងម្ជុលក៏បានប្រើនៅជើងធូបក៏បានគឺបើន័យថាយើងអុជធូបខាងចុងទៅយើងយកគល់ធូបណាជើងធូបហ្នឹងយកមកចាក់តែទីដែលយើងធូបដែលយើងបញ្ចុះនេះយើងអុជធូបអុជឆេះហើយបើយើងយកមកចាក់កណាបញ្ចុះនឹងជើងធូបនោះឯងនឹងប្រើខាងប្រេងហើយដែលពិសេសនោះបើសិនណាមានប្រេងដំរីអានោះវារឹតតែពិសេសលាយជាមួយនឹងប្រេងប្រទាលល្មៀតសកណាជាមួយនឹងក្មួនខ្មុំកណាមានច្រើនណាសម្រាប់ប្រទាលប្រេងប្រទាលគឺយើងប្រើសម្រាប់បញ្ចុះខាងនេះគឺយើងប្រើបែបប្រទាលរុស្ស៊ីច្រើនយកមកធ្វើជាប្រេងប្រទាលអាហ្នឹងគឺអញ្ចឹងឯងទេណាហើយសូមបងប្អូនកុំច្រឡំណាកុំច្រឡំថារឿងអាចប្រឡប់ប្រឆាគ្នាបានគឺមិនអាចប្រឡប់ប្រឆាគ្នាបានទេសម្រាប់កណាគ្រូសន្តោសអាហ្នឹងគឺប្រកែខាងមហានិយមមហារបបណាបើខាងគ្រូរបៀនកណានឹងក៏ប្រកែដែរបារមីនឹងក៏ប្រកែដែរក៏ប៉ុន្តែបើសិនតរិសាសិលច្បាស់ច្បងហើយណាទេណាច្បាស់ច្បងមានន័យថាមើលទើមហើយទីខាងសិល5សិល8អញ្ចឹងទេខាងកណាអញ្ចឹងទេខាងហៅថាខាងបញ្ហាប្តីប្រពន្ធស្រីស្នេហ៍ញីចាបញ្ចុះអីគឺមិនអាចទៅរួចទេមិនអាចទៅរួចទេព្រោះលោករក្សាសិលហើយមានន័យថាលោកគ្រូអាចារ្យក៏រក្សាសិលហើយអញ្ចឹងទេมันអាចជ្រែកនៅក្នុងមួននឹងបានទេកាលណាបើស្ដោះព្រោះចាក់ទឹកអីធ្វើសៃស្ថាសៃចង្កេះការពារអីនោះអាចទៅរួចតែបើឈានជើងចូលទៅដល់ខាងផ្នែកចាបញ្ចុះហៅប្តីហៅប្រពន្ធប្រមូលស្នេហ៍អីផ្សេងៗគឺអត់អាចទៅរួចទេខ្ញុំសូមជម្រាបអញ្ចឹងព្រោះលោកដឹងខ្លួនលោកថាវាខុសនៅក្មួយផ្លូវពធហើយអញ្ចឹងទេគឺអញ្ចឹងឯងសូមជម្រាបអញ្ចេះណាកុំឃើញគេជាកាន់សិលជាគ្រូអាចារ្យកោសេរសាកាន់សិល8ឬសិល5ណាថាខ្លួនឯងតាំងជាអាចារ្យរសាសិលតែមកប្រព្រឹត្តអារឿងនោះអាហ្នឹងគឺសូមបដិសេធថាមិនមែនទេគេអាចកុហកបន្លំបោកប្រាស់បងប្អូនណាកូនចៅទេអានេះសូមជម្រាបពីព្រោះអ្នកដែលរសាសិលណាថ្វាយខ្លួនហើយគឺមិនអាចទេមិនអាចមកប្រព្រឹត្តផ្លូវនឹងទេអាហ្នឹងសូមជម្រាបកណាខាងផ្នែកស្នេហាអុយណានេះគឺអត់អាចទេណាចឹងទេបើអស់លោកណាកំពុងតែមិនច្បាស់ហើយវង្វេងជាមួយនឹងខ្លួនឯងអញ្ចឹងគឺអត់អាចរួចទេហើយខ្ញុំកណាខ្ញុំសូមថាត្រឹមអ្នកដែលថ្វាយខ្លួនរក្សាសិលបើន័យថាកណាគឺយើងថ្វាយខ្លួនណាចំពោះព្រះសង្ឃហើយណាសូមវរណាណាសមាទានសិលហើយចឹងទេមិនអាចណាមិនអាចទៅប្រព្រឹត្តណារឿងចាស្នេហ៍ធ្វើកមួនស្នេហ៍ប្រមូលប្តីប្រពន្ធអីណានេះគឺមិនអាចរួចទេអាហ្នឹងសូមជម្រាបចឹងទេមានតែប៉ុណ្្នឹងទេខ្ញុំគណៈខ្ញុំក៏សូមគោរពគណៈជម្រាបលាតែប៉ុណ្្នេះទៅចោះតែក៏សូមជម្រាបបងប្អូនកូនចៅថាណាសម្រាប់ណាក្បួនតម្រាទាំងខាងហោរានិងខាងអត្តហោរានិងខាងមួនយួនផ្សេងទាំងអឋានធំអឋានទូចអានៅណាបងប្អូនអាចតាក់ទងខ្ញុំណាខ្ញុំបានលេខទូរស័ព្ទខ្ញុំណាខ្ញុំក៏ដាក់នៅក្នុងដែរចឹងតែខ្ញុំណាខ្ញុំសូមគោរពជម្រាបលានិងសូមក្រាបគុំលាទាំងសាធុសាធុ។